السلام عليكم ورحمة الله وبركاته الحمد لله ថ្ងៃនេះខ្ញុំបាទទូនហ្វាអ៊ីលីនដែលជាសិស្សដឹកនាំភ្ញៀវអល់ឡោះسبحانه وتعالى ដើម្បីទៅប្រតិបត្តិអ៊ីបាដាតរកុនហាជីនិងអ៊ុំរ៉ះបានរៀបចំដំណើរទស្សនកិច្ចជូនភ្ញៀវអល់ឡោះسبحانه وتعالى នៅតំបន់ប្រវត្តិសាស្ត្រអ៊ីស្លាមមួយចំនួននៅទីក្រុងម៉ាឌីណាហើយតំបន់ប្រវត្តិសាស្ត្រអ៊ីស្លាមនៅទីក្រុងម៉ាឌីណាដែលយើងទៅទស្សនកិច្ចនេះមានដូចជាម៉ាស្ជីដគីប្លាតែនភ្នំអូហុតភ្នំរូម៉ាតនិងម៉ាស្ជីដគូបា ចឹងម៉ាស្ជីដគូបានេះគឺជាម៉ាស្ជីដដែលរ៉ូស៊ូលឡោះصلى الله عليه وسلم បានសាងសង់មុនគេបង្អស់នៅទីក្រុងម៉ាឌីណានេះម៉ាស្ជីដដែលរ៉ូស៊ូលឡោះصلى الله عليه وسلم បានសាងសង់មុនគេបង្អស់គឺម៉ាស្ជីដគូបាម៉ាស្ជីដគូបាបន្ទាប់ពីរ៉ូស៊ូលឡោះصلى الله عليه وسلم បាននិច្រងឬក៏ហៅថាភៀសខ្លួនពីទីក្រុងម៉ាកាមកទីក្រុងម៉ាឌីណានេះដែលពួកមុស្លីគីនបានធ្វើបាបរ៉ូស៊ូលឡោះតាមសំណរ៉ូស៊ូលឡោះហើយបណ្ដេញរ៉ូស៊ូលឡោះصلى الله عليه وسلم ពីទីក្រុងម៉ាកាហ្នឹងរ៉ូស៊ូលឡោះصلى الله عليه وسلم ក៏បានភៀសខ្លួនអឺពីទីក្រុងម៉ាកាមកម៉ាឌីណានេះហើយវកេឡានៃម៉ាស្ជីដគូបានេះចឹងយើងសម្យ៉ាងសុណាត់ពីរកាត់ហ្នឹងផលបនរបស់វាគឺស្មើនឹងអឺយើងធ្វើអ៊ុំរ៉ះផលបនស្មើនឹងធ្វើអ៊ុំរ៉ះមួយ ហើយនេះគឺជាម៉ាស្ជីដគូបាម៉ាស្ជីដគូបានេះរ៉ូស៊ូលឡោះصلى الله عليه وسلم តែងតែមកសាឡាតជារៀងរាល់ថ្ងៃសៅរ៍នៅពេលដែលរ៉ូស៊ូលឡោះصلى الله عليه وسلم លោកនៅមានជីវិតគាត់តែងតែមកសម្យ៉ាងនៅម៉ាស្ជីដនេះជារៀងរាល់ថ្ងៃសៅរ៍ដើម្បីចង់បានផលបុណ្យស្មើនឹងធ្វើអ៊ុំរ៉ះ។